4ចំណុចសំខាន់នេះគ្រប់គ្រាន់នឹងបង្ហាញថាអ្នកជាបុគ្គលិកអាក្រក់ប្រហែលជាមិនសូវចាប់អារម្មណ៍អំពីសកម្មភាពខ្លួនឯងប៉ុន្មានទេថាអ្វីដែលអ្នកធ្វើកន្លងមកវាជាចំណុចសំខាន់ដែលឆ្លើយតបទៅនឹងតម្រូវការរបស់ក្រុមហ៊ុនឬអត់ដូច្នេះអ្នកមិនអាចវាតម្លៃថាខ្លួនឯងជាបុគ្គលិកដ៏ល្អឬអាក្រក់នោះទេព្រោះអ្វីដែលគេធ្វើនោះអ្នកធ្លាប់អស់ទៅហើយដើម្បីដឹងថាអ្នកជាបុគ្គលិកដ៏អាក្រក់ម្នាក់មានចំណុច4ខាងក្រោមដែលត្រូវផ្ទៀងផ្ទាត់1មកធ្វើការយឺតវាបានក្លាយទៅជាទម្លាប់អាក្រក់មួយសម្រាប់បុគ្គលិកមួយចំនួនក្នុងការមកធ្វើការយឺតពេលការពិតទៅគ្មាននរណាម្នាក់អាចមកធ្វើការទៀងទាត់គ្រប់ពេលនោះទេព្រោះពេលខ្លះមានធុរៈផ្សេងៗឬស្ទះចរាចរណ៍ក៏ថាបានប៉ុន្តែបើមកធ្វើការយឺតញឹកញាប់ពេកវាបង្ហាញថាអ្នកជាបុគ្គលិកអាក្រក់មួយរូបព្រោះការមកយឺតវាធ្វើឲ្យការងាររាំងស្ទះ2ដោះសារញឹកញាប់នៅពេលដែលមានបញ្ហាម្ដងបុគ្គលិកភាគច្រើនចូលចិត្តដោះសារថាមកពីនេះមកពីនោះបានជាធ្វើឲ្យការងារមិនអាចជោគជ័យបានប្រការនេះបង្ហាញថាអ្នកគឺជាបុគ្គលិកដែលគ្មានការទទួលខុសត្រូវលើការងារ3ទម្លាប់និយាយតាមបុគ្គលិកផ្សេងទៀតអ្នកខ្លះមិនពូកែនោះទេចំពោះការបំពេញការងារប៉ុន្តែបើរឿងនិយាយតាមបុគ្គលិកផ្សេងទៀតវិញគឺជំនាញតែម្ដងទម្លាប់និយាយតាមអ្នកដទៃនេះធ្វើឲ្យបញ្ហាជាច្រើនកើតឡើងជាពិសេសធ្វើឲ្យបរិយាកាសការងារស្មុគស្មាញកាន់តែខ្លាំងព្រោះគ្មាននរណាម្នាក់សប្បាយចិត្តនោះឡើយពេលមានគេនិយាយតាម4គ្មានការលះបង់ដើម្បីក្រុមហ៊ុនជាធម្មតាដើម្បីសម្រេចការងារឲ្យបានជោគជ័យវាជៀសមិនផុតពីការលះបង់ពេលវេលានិងកម្លាំងកាយនោះទេបើទោះបីអ្នកត្រូវធ្វើការលើសពីអ្នកដទៃក្តីព្រោះវាបង្ហាញថាអ្នកជាមនុស្សដែលមានការតាំងចិត្តខ្ពស់ដើម្បីភាពជោគជ័យក្នុងការងារផ្ទុយទៅវិញបើអ្នកមិនហ៊ានលះបង់ដើម្បីភាពរីកចម្រើននៃក្រុមហ៊ុនទេអ្នកមិនអាចមានឈ្មោះថាជាបុគ្គលិកឆ្នើមឡើយ